คุยบาได้คุยบาสดคุยบามาชิมคุยบาสะดวกតែមិនគួយបាដើមហ្មងមិនគួយបាវៃមន់ខ្មងណាគួយបាវៃមន់ផ្លែតានីដូចម៉ាស៊ីនដេបងប្អូនណាតានីបើបសិនជាបានមើលវីដេអូនេះហើយជួយចុច Subscribe ម្នាក់មួយមកអ្នកមើលទាំងអស់គ្នាបងប្អូនណា